Thank you.
ភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោធរតនតយសវន្តិមិខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះរតនត្រ័យមានព្រះពុទ្ធរតនៈកែវគឺព្រះពុទ្ធធម្មរតនៈកែវគឺព្រះធម៌សង្ឃរតនៈកែវគឺព្រះសង្ឃជាកែវរតនៈវត្ថុដល់ប្រសើរថ្លៃថ្លាក្នុងលោកសពសពកាលទាំងពួងសូមនមស្ការថ្វាយបង្គំចំពោះកណ្ណាព្រះអង្គគ្រូចៅតិការព្រានាមព្រះមេវេរយោសេសធិរាត្រៃជាព្រះគ្រូចៅតិការវត្តប្រាងប្រាសាទីរាមត្រាងខុំបន្ទាយនាងស្រុកមង្គលបរិខេតបន្ទាយមានជ័យបុញលើសូមធ្វើការគោរពរាប់អានចំពោះកណ្ណាព្រះអង្គគ្រូនៅខាងស្ដាំដៃថ្មព្រះនាមរហស្សនាមហេមៈសន្តរោពេជ្រសេងហនត្រៃជាព្រះគ្រូជាអធិការវត្តពង្រោទាំងតើសេចក្ដីគោរពរាប់អានហើយសូមធ្វើការរាប់អានចំពោះព្រះធរានុធរៈគ្រប់គ្រប់ព្រះអង្គដែលគង់ចាំព្រះវស្សានៅក្នុងវត្តត្រាងដោយសេចក្ដីរាប់អាននៅក្នុងថ្ងៃនេះត្រូវនឹងថ្ងៃច័ន្ទណាអង្គារណាខ្ញុំណាច័ន្ទណា13រួចខែភទ្របទឆ្នាំរកានិពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2017ទៅ
ហើយនៅក្នុងថ្ងៃនេះខ្ញុំបកណាអាត្មាភាពក៏សូមធ្វើការរាប់អានចំពោះញាតិញោមប្រុសស្រីលោកតាលោកយាយឧបាសកឧបាសិកាឧត្តមចៅព្រះធាចារ្យទាំងអស់ដោយសេចក្តីរាប់អាននិងរាប់អានពោះបងប្អូនបងបងយុវវ័យយុវជនយុវនារីទាំងអស់ទាំងដោយការរាប់អានពីខ្ញុំបកណាអាត្មាភាពផងដែរហើយនៅក្នុងថ្ងៃនេះគឺមានការរតនាធម្មកថាណដល់ទៅពីព្រះអង្គសំដែងពធោទេសនាហើយដោយប្រហែលជាអាចបានក្នុង3អង្គតែកន្លះម៉ោងទាំងណាហើយពីព្រោះហើយថាល្មមនឹងម៉ោង5ជាងអីចប់ណា5ជាង5កន្លះអីចប់ហើយហើយសូមសរសើរណាទឹកចិត្តបងប្អូនបងបងណាហើយនឹងញាតិញោមប្រុសស្រីគ្រប់គ្នាទាំងវេនរាល់ថ្ងៃហើយបានឃើញមុខរាល់ថ្ងៃផងដែរទាំងអត់សាមទេណាញោមណាហើយបងប្អូនដែលបានឱកាសពើវេននឹងគឺបានការដឹកនាំពីបងគ្រូចារតិកាទាំងជាបឋមប្រធាននៅក្នុងកម្មវិធីបន់វេនយុវជនយុវនារីណែចឹងមូលហេតុដែលយើងធ្វើវេននឹងបានគឺដោយសារយើងបានលះថាលះបងនៅសេចក្តីកំណាញ់អស់ហើយលះបងអស់ហើយទាំងហើយក៏បានសុំការអនុញ្ញាតអំពីឪពុកម្ដាយគ្រប់គ្រប់គ្នាផងដែរម៉ូនេះមានសុំការអនុញ្ញាតពីម៉ែឪទេសុំហ៎ណែប្រាប់គាត់ទេណែប្រាប់ណែយត់តែអត់ប្រាប់គាត់ទៅវិញគាត់ជេរណែអញ្ចឹងគឺត្រូវប្រាប់គាត់ផងទៅណែហើយអាត្មាដោយសារតែជាប់នៅសល់2កន្លែងទៀតត្រូវសំដែងធម៌ណែនៅស្រុកអន្លង់វិលមួយហើយនៅស្រុកបវិលមួយណែតងាកនឹងអញ្ចឹងបណ្ដឹងថាឯថាជាអាចមានអត់មួយទៅអត់មួយណែអត់ហើយជាអត់លងវិលឬក៏បវិលព្រោះម៉ោង5កន្លះចប់ហើយត្រមចេះទៅដល់ណាម៉ោង7ហ្នឹងហើយម៉ោង7យប់ណែអាចសំដែងធัวបានមកក្រេទៀតហ្នឹងតែដោយនៅសំដែងពធัวនៅវេនយុវវ័យដោយណាកាលណាព្រះអង្គគ្រូចារតិកាក៏លោកមានសទ្ធាជ្រះថ្លាហ្នឹងហើយណាខំដឹកនាំយុវវ័យណាសិតតែចង់ធ្វើបន់ណាយណាញាតិញោមកុំគិតថាលោកធ្វើបន់មិនបានណាហ្នឹងហើយធ្វើបានច្រើនជាងញាតិញោមទៀតណោះបន់ណោះ
ណាហើយបើឲ្យយើងមានកូនមកបួសអីកម្រណាហើយអ្នកដែលមានកូនបួសហ្នឹងគឺសត្វតែសំណាងហើយណាព្រោះអីព្រោះអ្នកដែលជ្រះថ្លានៅក្នុងពុទ្ធសាសនាលះបង់នៅភេទណាជាកុហកមកចូលភេទជាអាដាមភេទបព្វជិតហ្នឹងមិនងាយទេមានណាលះបង់បានទេហេតុអីបានថាលះបង់មិនបានពីព្រោះថាឡាយជាប់ជំពាក់នៅក្នុងកាមគុណរូបសំឡេងក្លិនរសសម្ផស្សជាប់នៅក្នុងកាមគុណការដើរលេងស្រីស្រាលបែងភ្នាល់ណាចឹងណាបើថាបួសមកវាអត់ដើរលេងអត់កើតជិះម៉ូតូបង្ហោះដូចគេវាអត់កើតមែនណាណាថ្ងៃដើរលេងស្រីយាយអូនបងក៏អត់កើតដែរច្រៀងការ៉ាអូខេក៏អត់បានដែរចឹងណាអញ្ចឹងវាអត់មានងាយមានអ្នកបួសក្រណារកអ្នកបួសអត់បានទេហ្នឹងហើយខ្លះថាចាំដល់កូនកន្លោះចាំឲ្យបួសស្អែកបួសហ្នឹងស្អែកបួសរាល់ថ្ងៃបួសបានតែក្មេងៗប៉ុណ្្នឹងណាដែលអត់ចេះមានស្នេហាគេនោះណាតែក្មេងខ្លះមានស្នេហាតូចៗរបស់វាដែរអ្នកអាត្មាពិតប្រកបនៅរឿងអាត្មាផ្ទាល់ណាញោមនៅភ្នំពេញគាត់យកផ្លែឈើមកប្រគេនឲ្យគាត់នាំកូនស្រីគាត់អាយុ13ឆ្នាំណា13ឆ្នាំហើយមកបង្កប់កូនឲ្យចេះប្រគេនលោកណាយកផ្លែឈើយកអីមកទៅមានតែអូនមួយនេះវាជិះម៉ូតូឆ្វែលងងឆ្វែលទៅវិញគាត់អាត្មានេះឆ្វែលណាមកជាឆ្ងល់អីវាឆ្វែលអីវាណាមើលច្រោះមើលឡើងមើលច្រោះមើលឡើងណាហើយមិនដឹងថាមានស្រីនឹងសង្សារវាហ្នឹងហ្នឹងណាដល់ពេលប្រកែនរួចទៅផ្ទះវិញហើយម៉ែឪហើយនឹងស្រីអាយុ13ឆ្នាំ13ឆ្នាំហ្នឹងទៅផ្ទះវិញអាអូនមួយហ្នឹងគេជិះម៉ូតូមកគេមកចូលសួរអាត្មាហើយលបងឯងត្រូវជាអីនឹងគេដែរស្រីចឹងណាណាអាត្មាថឹងមានអីណាញោមធរញោមឲ្យរាប់អានគ្នាតាអានឹងសង្សាររបស់កណាណាហ្នឹងហើយសង្សាររបស់កណាណាប៉ះអត់បានទេញោមហ្នឹងហើយអាត្មាថាងប់ប៉ុណ្ណោះរបស់វាចុះកន្លោះកំមុំមិនអស់ទៅហើយហើយបានអីលោកណាសត្វសង្សារវាប៉ុណ្ណេះវាចេះមានសង្សារហើយហើយកុំច្រឡំលេងជាមួយក្មេងឥឡូវប្រយ័ត្នបានទេលេងជាមួយក្មេងឥឡូវបោះវាអស់ហើយហើយយើង2អង្គនឹង3អង្គមួយចៅតិការបស់អង្គក្រោយនឹងមិនបាច់សង្ឃឹមទេតែនៅអត់ទៅវាបន្តតូចថាបោះវាហើយនឹងបាទណាមែនទេហ្នឹងហើយអញ្ចឹងចង់ប៉ងអីបានទេតែត្រូវបែកក្បាលបែកប្រកែកតែមានសក់សូវអីណាតែអត់ប្រកែកអត់សក់ទៀតហ្នឹងហើយអញ្ចឹងគឺណាអពេអាត្មាតាំងពីហ្នឹងមកពិបាកដែរ
បបាក់សម្លឹងឃើញណាណាស្របគេណាហ្នឹងហើយអញ្ចឹងណាឥឡូវក៏មានការអាយុ13ឆ្នាំដែរ13 14ឆ្នាំអីក៏រៀបការដែរទៅណាប៉ុន្តែសួរចាស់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 ចំនួនមុន20ឆ្នាំអីឲ្យចេះស្រឡាញ់គ្នាអត់ចេះទេចាស់ចាស់អីហ្នឹងអា20ឆ្នាំ25អីចេះស្រឡាញ់គ្នាទេមិនដឹងស្រឡាញ់គ្នាមិនបាច់ព្រមណាចេះតែរត់លេងបាយលុបបាយលជាមួយគ្នាហ្នឹងឯងណាតែឥឡូវអី12 13របស់គេអស់ហើយចឹងយើងនេះវាបានអីទៅនៅអត់ទៅសំមុខណាហ្នឹងអាចឹងគឺដល់យើងបានលះបង់អស់ហើយនៅមច្ឆរិយៈណាសក្តីកំណាញ់តាមប៉ាធัวយើងមានត្រូវមានធัวសង្គ្រោះគ្នាទៅវិញទៅមកដូចដូចគ្នាទៅត្រូវមានធัวសង្គ្រោះគ្នាណាដូចយើងឯហ្នឹងក៏ត្រូវសង្គ្រោះឪពុកម្ដាយឪពុកម្ដាយសង្គ្រោះយើងទៅណាហើយប្តីសង្គ្រោះប្រពន្ធប្រពន្ធសង្គ្រោះប្តីយើងត្រៀមយើងចេះដឹងឲ្យហើយការសង្គ្រោះគ្នាណាហើយយើងយុវវ័យពលិសាភូមិយើងតិចអញ្ចឹងពួកយុវវ័យយើងក៏តិចអញ្ចឹងឯងណាណាមួយទៅក៏រឿងបន់ទៀនវាកម្រណាបងប្អូននេះស្ដាប់ឮហ៎តែហៅគេបងប្អូននេះគេជេរឯងឡោះឯងមានណាបងអាត្មាទេណាហ្នឹងហើយណាអាត្មាតែម្ដង7ឆ្នាំទេហៅបងហើយលោកបងណាណងា17ប្រាប់ឲ្យហើយហើយព្រះអង្គព្រះអង្គចាតកាព្រះគ្រូចាតកាវត្តបង្គោលហើយព្រះអង្គគ្រូចាតកាវត្តត្រាំងយើងអាយុ40ហើយយើងហៅលោកតាទៅណាបងចឹងណាបាទនេះទៅហៅលោកបងចឹងណាហ្នឹងហើយលោកបងហើយយាយឲ្យហៅលោកបងណាហ្នឹងហើយបង្កប់កូនចៅឲ្យចេះនិយាយស្ដីជាមួយលោកទាំងណាកុំហៅលោកលោកតាអាត្មាអីហាមដាច់ខាតណ້ອຍណាហៅអាត្មាលោកតានេះបើហើយទៅប្រយ័ត្នបានទៅណាណាព្រោះកន្លែងណាក៏ដោយវាភ័យច្រើនឲ្យតែឃើញលោកចូលផ្ទះអីអើណាកូនណាថ្វាយកុំលោកតាណាលោកតាទៀតហ៎ចឹងហ៎ហើយអាការដែលយើងកំពុងតែអង្គុយស្ដាប់ធម៌នេះកំពុងតែអង្គុយស្ដាប់ធម៌ដោយការគោរពនេះគឺបានបន់ច្រើនណាបានបន់ច្រើនអង្គុយស្ដាប់លោកទេសនាហើយអង្គុយណាបាច់សំពះក៏បានដែរស្រួលអាយាបត់ឲ្យស្រួលណាដាក់ដៃចុះទៅហើយស្ដាប់ពធម៌ណាអរិយាបទយើងគិតថាមិនថាស្រួលដល់មកស្រួលរបស់យើងហ្នឹងហើយណាអញ្ចឹងណាក៏យស្រួលហាមសម្លឹងដាក់អាត្មាបានហើយណាអត់បានទេតែណាហើយអង្គុយស្ដាប់ធម៌ញញឹមផងតែញញឹមហើយញញញញអញ្ចឹងណាបានធម្មកថាអ្នកសំដែងវាមានកម្លាំងហ្នឹងតែកាលណាញញទៅវាដាក់ចិត្តដល់ប៉ឹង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 ណាដល់ពេលណាហើយយើងអង្គុយធ្វើមុខជូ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 ដូចយ
ធម្មកថានឹងអត់មានកម្លាំងទេទេមកពីអត់បាយល្ងាចផងគោពោះក្រោយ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 យប់ឡើងណាមិនគោពោះតែនេនទេនេះភិក្ខុអង្គប្រមាណអង្គនេះក៏គោពោះដែរហ្នឹងហើយប៉ុន្តែទ្រាំណាណែទ្រាំអត់តាំងពីម៉ោង12រហូតដល់ម៉ោងព្រឹក6ព្រឹកអីចឹងណានេះគឺហើយសុំទូសាទឹកចិត្តឪពុកម្ដាយហើយនឹងបងប្អូនទាំងអស់គ្នាណែហើយដោយពេលវេលាក៏មិនទន្ទឹងរង់ចាំយើងទេលើអស់23នាទីទៅហើយទាំងណែចឹងគឺកុំឲ្យពេលវេលាក៏ទៅមុខទៀតខ្ញុំកណារតនីធម្មកថាខាងស្ដាំដៃចំណាំទុកឲ្យហើយតនាមពេជ្រសេងហនណាបើសិនជាជួបតាលោកតាពេជ្រសេងហនអញ្ចឹងណាហៅលោកតាណាហ្នឹងហើយណាហើយអានេះអីបើថាឃើញតាតណៃអីណាលោកបងវ៉ាន់សំណាងអញ្ចឹងណាបានទេបានអត់ហ្នឹងហ្នឹងអានេះអូនក្រោយហៅហ្នឹងហើយអរគុណបងអានឹងហៅអញ្ចឹងឡ